ឈើបាំងចឹងស្រួលថតអឺឈើឈើអូយបាយបាយចាញ់មិននេះអានេះបាំងក្បាលកូនកូនកូនយាយនេះហ៎អូយអញថយណាមិនថាបាយឈ្មោះធ្វើអីអូយបាក់ដៃគ្នាបាក់កគ្នាអើយអណត្តាព្រមនិយាយវាស្រួលទៅគឺមកគ្នាប្រាប់ថាខ្ញុំអត់ខកអីហ្នឹងសកាត់កគ្នាជន់ឈឺអូយនេះទៅឲ្យម៉ែគាត់តិចទៅណាគោគោទៅឲ្យម៉ែគាត់តិចមកស្រួលមកអូម៉ែអូសួរគាត់សិនទៅនិយាយមិនគាត់ឲ្យច្បាស់សិនទៅញ៉មឯងយកខ្លួនទេវាយកូនទេមឹងមឹងសំខាន់យើងសម្រួលយើងនិយាយឲ្យស្រួលទៅវាយគ្នាឲ្យម៉ែយើងនៅតែអត់ទៅរកបងនោះរកវីដេអូមែន